តើធ្វើដូចម្ដេចដើម្បីរៀន Survey Engineer ឲ្យពូកែបងស្អីដល់គ្នាខ្ញុំទទួលបានសំណួរមួយពីបងប្រុសម្នាក់ដែលគាត់សួរនៅក្នុង IG ឲ្យទើបវា Scroll ទៅឃើញហើយផ្លិចឆ្លើយគាត់យល់ដែរហ្នឹងហើយអញ្ចឹងគាត់ចង់ដឹងអំពីរបៀបក្នុងការរៀន Survey Engineer ឲ្យពូកែហ្នឹងហើយអញ្ចឹងមុននឹងឆ្លើយខ្ញុំសុំអធិស្ឋានបងខ្ញុំមិនមែនជាសិស្សបូកកែខាង Survey Engineer ទេប៉ុន្តែនៅពេលដែលខ្ញុំរៀន Job ខ្ញុំឲ្យមានការងារធ្វើ ហើយខ្ញុំក៏បានរីស៊ឺ ච් សិក្សាស្វែងយល់ពីរបៀបក្នុងការរៀននៅជំនាញនេះបន្ថែមអញ្ចឹងទៅហើយខ្ញុំគិតថាខ្ញុំបានសិក្សាហើយរៀនសូត្រច្រើនគួរសមដែរអញ្ចឹងខ្ញុំអាចផ្ដល់ជាធីបឬក៏ជាតិចនិកខ្លះៗដើម្បីឲ្យបងប្អូនយកទៅអនុវត្តសង្ឃឹមថាអាចនឹងជាអត្ថប្រយោជន៍សម្រាប់បងប្អូនអញ្ចឹងណានឹងហេតុអញ្ចឹងចម្បោះចំណុចទី1ខ្ញុំគិតថាយើងគួរតែផ្ដោតទៅលើ fundamental fundamental បើសិនជាយើងរៀន IT យើងប្រហែលជាចាប់ដើមនឹងវិឆានទី1គឺឆានទី1គឺមានពតតកតងទៅនឹងការរៀនកូដនិងកំណត់វិជាឲ្យឲ្យហើយបើមិនជារៀន computer science យើងប្រហែលជាចាប់ដើមពីឆានទី2ឆានទី1មានតែតិចតួចទេគឺ Python generate ដឹងទូទៅច្រើនឆានទី1អាចមានតកតងកូដ C គេហៅរបៀប beginner programming ហើយមានតកតងកំណត់វិជាទូទៅអីចឹងទៅហើយបន្ទាប់មកយើងឡើងឆានទី2គឺយើងចាប់ដើមបដោតទៅលើ fundamental ខ្លាំងហើយអញ្ចឹងយើងទាំងអស់ បដោតជំនាញ fundamental ហ្នឹងឲ្យខ្លាំងជំនាញដំបូងគ្រឹះជំនាញគ្រឹះបើយើងនិយាយសួរស្ដាប់ជំនាញគ្រឹះអញ្ចឹងនៅពេលដែលយើងខ្លាំងជំនាញហ្នឹងហើយទោះជាយើងនៅឆ្នាំទី3ឆ្នាំទី2ឆ្នាំបន្តបន្តទៀតទោះជាមានជំនាញអីក៏ដោយក៏យើងអាចងាយស្រួលក្នុងការចាប់ដែរតែមួយទៀតព្យាយាមអនុវត្តឲ្យបានច្រើនទោះជាយើងឆ្លាតក៏ដោយបើមិនជិះយើងអាចអនុវត្តឲ្យបានច្រើននេះយើងប្រកាសជាអឌឹងពី technique ឬក៏កលលឹះ ໃນមុខវិជ្ជាដែលយើងរៀនហ្នឹងទេໂດຍយើងធ្វើ programming ចឹងយើងសរសេរ C ហើយយើងសរសេរ C ផ្លាស់ផ្លាស់បើសិនយើងអត់បានអនុវត្តច្រើនទេយើងអាចយល់ត្រឹមនិយមន័យយល់អំពីលទ្ធផលនៃការប្រើប្រាស់តែប៉ុណ្ណោះប៉ុន្តែបើគេអ្នក research ច្រើនគេអាចនឹងមានគំនិតកាន់តែច្រើនទៀតពួកឯងការរៀនសរសេរ programming គឺទីមទាននៃការអនុវត្តហើយតម្រូវតឹងក្នុងជំនាញបន្ទាប់គឺ problem solving ចំពោះ problem solving តែជាប់ជាមួយនឹង algorithm អញ្ចឹងនៅពេលដែលយើងរៀនចង់រៀនបកប្រែខាង Soviet Engineer ឬក៏ចង់ធ្វើការខាងប្រទេស Soviet Engineer គឺយើងត្រូវបដោតទៅលើចំណុចនេះដែរគឺយើងព្យាយាមអនុវត្តឲ្យបានច្រើនរៀននៅសាលាបានមូលដ្ឋានគ្រឹះហើយឬក៏ស្វែងយល់លើអ៊ីនធឺណិតបន្ថែមហើយយើងអនុវត្តបន្ថែមឲ្យច្រើនមាន website ជាច្រើនដូចខ្ញុំធ្លាប់បានធ្វើអញ្ចឹងអាច hack ចូល website hacking ក៏បាន website ជាច្រើនទៀតខ្ញុំចង់ភ្លេចអស់ដែរប៉ុន្តែខ្ញុំអាចចូលទៅ check YouTube channel របស់ខ្ញុំបានហើយរក អាននូវវីដេអូខ្ញុំទៅខ្ញុំបានធ្វើតែ5 website ដែលយើងអាចរៀនឬក៏អនុវត្តនៅ Data Science និង Algorithm បានហើយ skill មួយនេះគឺសំខាន់មែនទែនបើមិនជាយើងទៅចូលសម្ភាសតវងចំពោះក្រុមហ៊ុនដែលគេយ៉ាងសំដាគេនឹងអាចធ្វើ test យើងតកតងទៅនឹងជំនាញមួយនេះហើយជំនាញមួយនេះគឺគេអាចដឹងបានថាយើងមានកម្រិតចំណេះដឹងប៉ុណ្ណា ពួកអីចំណេះដឹងវាតេតតងទៅនឹងការដោះស្រាយបញ្ហាច្រើនហើយតង្វងតង្វងគេនឹងឲ្យយើងដោះស្រាយបញ្ហាជាមួយរបៀបមានកណិលវិជាមានអីខ្លះជាងទៅមិននៅពេលយើងទៅធ្វើការធ្វើការវាអាចនឹងមិនបាក់បាក់ប៉ុននឹងកណិលវិជាច្រើននេះវាអាចបាក់ប៉ុនជាមួយនឹងបញ្ហាទូទៅដែលយើងជួបតេតតងប៊ីសិនស៍ជាងទៅប៉ុន្តែនៅពេលយើងតេះចូលគឺជាច្រើនគឺតេតតងទៅនឹងកណិលវិជាខ្លះអញ្ចឹងហើយបើមិនជាយើងនៅស្ទើរយើងអាចឈៀមបរិងបន្ថែមហើយនៅពេលយើងបកែតេតតងទៅនឹងជំនាញមួយនេះហើយខ្ញុំគាត់ថា ទោះជាយើងទៅរៀនឯផ្សេងធ្វើការងារអីក៏យើងងីស្រួលក្នុងការធ្វើដែរហើយខ្ញុំក៏ថាទោះខាង software engineer នេះទោះធ្វើអីក៏ត្រូវមានខាង problem solving នេះដែរហើយចំណុចមួយទៀតគឺតើតោងត្រឹមភាសាបើសិនជាយើងនៅខ្មែរខ្ញុំក៏ថាយើងគួរតែបកប្រែភាសាអង់គ្លេសហើយភាសាបន្តបទៀតអាហ្នឹងទៅតាមយើងចង់បាននេះយើងចង់ធ្វើការនៅក្រុមហ៊ុនណាយើងអាចបន្ថែមភាសាមួយទៀតទៅប៉ុន្តែបើសិនជាយើងនៅស្ទើរភាសាអង់គ្លេសគួរតែជា master ភាសាអង់គ្លេសរបស់យើង អាស្លាយបន្ថែមឬក៏អីទៅដើម្បីអភិវឌ្ឍចំណេះដឹងរបស់យើងដើម្បីអាចឲ្យការរៀនរបស់យើងវាកាន់តែល្អភាសាពូរីសូលឬក៏មេរៀនជាជនបើយើងជាអង់គ្លេសគឺងាយស្រួលក្នុងការរៀនហើយចំណុចបន្ទាប់គឺ AI យើងត្រូវរៀនឲ្យឆ្លាតダーឲ្យលឿនបើមិនជាគេរៀនចំណាយពេលម៉ោងយើងអាចធ្វើម៉េចបើយើងអាចកាត់បន្ថយចំណាយពេលរៀននឹងកន្លះម៉ោងឬក៏តិចជាងនឹងទេកាន់តែល្អភាសាយើងអាចប្រើ AI ដើម្បីជំនួយក្នុងការសង្ខេបមេរៀនក្នុងការស្វែងយល់ពីអីមួយចឹងទៅ ចឹងអាចចំណុចនេះក៏សំខាន់ដែរនាពេលបច្ចុប្បន្នហ្នឹងហើយខ្ញុំមានតែប៉ុណ្្នឹងហើយសង្ឃឹមថានឹងអាចជួយប្អូនបន្ថែមទៀតបើសិនជាមានចម្ងល់អីប្អូនអាច comment ជូនខ្ញុំបានហើយគុំភ្លេចបើសិនជាចង់តាមដានវីដេអូរបស់ខ្ញុំបន្តទៀតឬក៏មានចម្ងល់អីបើຖາມអាចជួយទៅ subscribe YouTube channel របស់ខ្ញុំផងឬក៏ like Facebook page របស់ខ្ញុំឬក៏ follow នៅ TikTok របស់ខ្ញុំមួយផងអូខេអរគុណច្រើនជួបគ្នានៅវីដេអូក្រោយទៀតបាយបាយ